សូមស្វាគមន៍មកកាន់ Channel Web Phone Update ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យស្គាល់អំពីត្រូវមានមនុស្សបើកខុនមួយខ្ញុំដែលអាចផ្ទុកស្ពីវើតបានយ៉ាងច្រើនដែលផលិតឡើងដោយប្រទេសចិន TB001 គឺជាត្រូវប្រយុទ្ធគ្មានមនុស្សបើកខុនមួយខ្ញុំវាត្រូវបានប្រើប្រាស់ដោយកងទ័ពរំដោះប្រជាជនចិនចំពោះលក្ខណៈរបស់វាគឺជាត្រូវប្រយុទ្ធគ្មានមនុស្សបើកវាមានចំនួន1200គីឡូក្រាមប្រវែង10ម៉ែត្រទទឹងស្លាបទាំងសងខាង20ម៉ែត្រកម្ពស់ 3.3 ម៉ែត្រហើយទម្ងន់សរុបផ្ទុកស្ពាវុធរូសវាមានទម្ងន់2800គីឡូក្រាមវាហោះប្រតិបត្តិការបានចម្ងាយ6000គីឡូម៉ែត្រវាហោះសំកាំងនៅលើអាកាសបានរយៈពេល35ម៉ោងវាហោះបានក្នុងរយៈកម្ពស់8000ម៉ែត្រត្រូននេះវាមានកន្លែងផ្ទុកស្ពាវុធចំនួន4កន្លែងហើយអាវុធរបស់វាមានដូចជាគ្រាប់បែកដែលមានទម្ងន់250គីឡូក្រាមដែលដឹកនាំដោយប្រព័ន្ធឡាស៊ែរមានដូចជា ST7 Click Boom ST9 Sky Boom និងមីស៊ីលពីអាកាសទៅដីដូចជា AR4 AR3 ជាមីស៊ីលប្រឆាំងនឹងនាវា ST8D ST10ជាមីស៊ីលពីអាកាសទៅដីវាត្រូវបានបំពាក់ជាមួយនឹងប្រព័ន្ធទំនាក់ទំនងពីប៉ុស្តិ៍បញ្ជាដែលមានចម្ងាយ280គីឡូម៉ែត្រនិងប្រព័ន្ធទំនាក់ទំនងជាមួយនឹងបន្ទាត់នៃប៉ុស្តិ៍បញ្ជាការមើលឃើញពីចម្ងាយ3000គីឡូម៉ែត្រជាមួយនឹងដំណើរតបទៅទិន្នន័យទំនាក់ទំនងពីខ្សែរណប